ថ្ងៃគ្រឿងតទូតាំងយល់សពដេកឃើញថាមានគ្រឿងតទូតាំងយ៉ាងច្រើនទំនាយថាមានគ្រោះថ្នាក់បើទិញឆ្នោតជាតិសូមទិញលេខ32 47សពដេកថាឃើញគ្រឿងតទូតាំងយ៉ាងតិចទំនាយថាមានវិបត្តិស្នេហាបើទិញឆ្នោតជាតិសូមទិញលេខ47 51អរគុណបងប្អូនទាំងអស់គ្នាប្រសិនជាពេញចិត្តនៅវីដេអូមួយនេះសូមចុច Like ហើយចុច Subscribe បន្ទាប់មកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណ។